ង់ត្រូវបានគេចាត់ទុកជាមធ្យោបាយធ្វើដំណើរមួយដែលត្រូវបានបង្កើតឡើងជាលើកដំបូងដោយលោក Baron Karl von Trief ជនជាតិអាល្លឺម៉ង់នៅក្នុងដំណាក់កាលដំបូងកង់ត្រូវបានបង្កើតឡើងដោយគ្មានឈ្នាន់ធាក់នោះទេដោយវាមានត្រឹមតែកង់ពីរមុខនិងក្រោយតែប៉ុណ្ណោះដោយបច្ចេកវិទ្យាចេះតែរីកចម្រើនពីមួយសម័យកាលទៅមួយសម័យកាលកង់ត្រូវបានបង្កើតឡើងកាន់តែទំនើបដោយមានឈ្នាន់ធាក់មានលេខសម្រាប់ប្រើប្រាស់និងមានបច្ចេកវិទ្យាផ្សេងផ្សេងទៀតដើម្បីធ្វើយ៉ាងណាឲ្យអ្នកប្រើប្រាស់កាន់តែមានភាពងាយស្រួលតែនៅពេលដែលកង់កាន់តែទំនើបតម្លៃរបស់វាវិញក៏ថ្លៃតាមនឹងដែរដែលជាក់ស្ដែងដូចជាកង់ទាំង7នេះអញ្ចឹងលេខ7 Chrome Hat Excelvalo មានតម្លៃ60,000ដុល្លារអាមេរិកលេខ6 Rare Tiffany & Co. Silver Mounted Ladies Bike មានតម្លៃ70,000ដុល្លារអាមេរិកលេខ5 Trek Madon 7 Diamond មានតម្លៃ75,000ដុល្លារអាមេរិកលេខ4 Oro Mania Crystal Edition Gold Bike មានតម្លៃ144,400ដុល្លារអាមេរិកលេខ3 Corf Trek Madon តម្លៃ160,000ដុល្លារអាមេរិកលេខ2 Yoshitomo Nara មានតម្លៃ200,000ដុល្លារអាមេរិកលេខ1 Butterfly Trek Madon មានតម្លៃ500,000ដុល្លារអាមេរិក